សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនដល់គ្នាអំពីរបៀបនៃការឆែកមើលនៅក្នុង Facebook ដែលយើង comment កន្លងមកតើយើង comment អីខ្លះនៅក្នុង Facebook comment នៅក្នុង status ឬក៏ក្នុងរូបថតរបស់គេណាមួយអញ្ចឹងណាដែលយើងអត់ដឹងថាយើង comment អីខ្លះការពីកន្លងមកអញ្ចឹងណាដើម្បីចង់ដឹងថាតើយើង comment អីខ្លះយើងចូលក្នុង Facebook មកតោះមកបងប្អូនចូលកន្លែងចុច3យ៉ាងលើនេះតោះមកយើងចូលកន្លែង setting and privacy តោះមកយើងចូល setting ហើយយើងអូសចូលក្រុមយក activity log នេះចុចមកតោះមកយើងចូល filter ហើយយើងយក category តោះមកបងប្អូនចុចកន្លែង interaction នេះខាងរូបនេះចុចមកហើយយកពាក្យ commentអញ្ចឹងនេះគឺជាអ្វីៗដែលយើងបានខមមិនកន្លងមកណានេះបងប្អូនអាចមើលទៅសុទ្ធតែអ្វីដែលយើងខមមិនពីមុនអញ្ចឹងណាអូខេខ្ញុំសូមបញ្ចប់វីដេអូនៅត្រឹមនេះហើយសង្ឃឹមថាបងប្អូនដែលនឹងទទួលបាននូវចំណេះដឹងមួយនេះហើយបើពេញចិត្តនៅវីដេអូរបស់ខ្ញុំសូមបងប្អូនអរគុណសូមចុច Like និង Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងវីដេអូថ្មីៗទៀតសូមអរគុណបាយបាយ